បន្ទាប់ពីវាត្រូវបានបញ្ចប់ទាំងស្រុងខ្ញុំគ្រងនឹងបរិច្ចាគវាដោយឥតគិតថ្លៃនេះគឺជាការរួមចំណែកដ៏ធំបំផុតដល់សង្គមការស្រាវជ្រាវនិងការអភិវឌ្ឍជាបន្តបន្ទាប់ប្រហែលជាត្រូវការថវិកាច្រើនតាមរយៈការបរិច្ចាគដល់សង្គមលទ្ធផលស្រាវជ្រាវរបស់ខ្ញុំអាចនឹងកាន់តែល្អឥតខ្ចោះចុះលោកមិនចង់លក់វាដើម្បីបានលុយច្រើនទេអីខ្ញុំមើលថាលទ្ធផលស្រាវជ្រាវលើកនេះអាចនាំមកនូវប្រាក់ចំណេញយ៉ាងច្រើនដល់ក្រុមហ៊ុនមិនថាប្រាក់ចំណេញធំប៉ុណ្ណានោះទេវាមិនមានតម្លៃអ្វីឡើយបើធៀបនឹងការផ្ដល់ប្រយោជន៍ដល់សង្គមពួកយើងដែលធ្វើការស្រាវជ្រាវវិទ្យាសាស្ត្របន្ទាប់ពីដោះស្រាយបញ្ហារស់រានមានជីវិតហើយគួរតែគិតពីរបៀបតបស្នងដល់សង្គមវិញហេតុនេះហើយបានជាខ្ញុំចូលចិត្តមនុស្សដូចជាសាស្ត្រាចារ្យយេងមានមហិច្ឆតាមានឧត្តមគិតនិងមានការទទួលខុសត្រូវសាស្ត្រាចារ្យយេងលោកធ្វើការយូរហើយប្រហែលជាឃ្លានហើយមើលទៅខ្ញុំនឹងទៅយកអាហារសម្រន់មកឲ្យលោកទេមិនបាច់ទេអេសៀវថេងកុំអីស្ករគ្រាប់ផ្ទុះប្រកាសជាឆ្ងាញ់ហើយសាស្ត្រាចារ្យយេងស្ករគ្រាប់ផ្ទុះនេះអស្ចារ្យណាស់នៅមានចាហួយទៀតខ្ញុំនឹងបើកឲ្យលោកខ្ញុំមិនញ៉ាំទេនាងញ៉ាំទៅអូខេអីចឹងខ្ញុំញ៉ាំហើយនេះគឺជាសាស្ត្រាចារ្យយេងជាវថេងតាមពិតរបស់ទាំងនេះមិនមែនជាអាហារសម្រន់ទេដែលខ្ញុំមិនបានប្រាប់នាងមិញនេះព្រោះខ្ញុំគិតថានាងសំបីតែសង្សារក៏មិនទាន់មានផងបើនាងដឹងថាទាំងនេះមិនមែនជាអាហារសម្រន់ទេតើនាងយល់ពីអ្វីដែលខ្ញុំចង់និយាយទេហេតុអ្វីបានជាខ្ញុំប៉ះពាល់រឿងបែបនេះទៅវិញសាស្ត្រាចារ្យយេងខ្ញុំសាស្ត្រាចារ្យយេងហេតុអ្វីបានជាអាហារសម្រន់ទាំងនោះត្រូវបានដាក់នៅជាមួយរបស់ទាំងនោះទៅវិញប្រុសខ្ញុំមិនដឹងទេតើមនុស្សញ៉ាំស្ករគ្រាប់ផ្ទុះពេលកំពុងធ្វើរឿងបែបនោះមែនទេជាវថេងខ្ញុំចង់ទៅបន្ទប់ទឹកសិនខ្ញុំសុំទៅបន្ទប់ទឹកសិនណា